សួស្តីទាំងអស់គ្នាតោះយើងចូលលំហាត់លេខ2គេឲ្យគណនាមធ្យមមេយ៉ានិងម៉ូតនៃទិន្នន័យខាងក្រោមអញ្ចឹងមធ្យមវាមានរូបមន្តវាអឺយើងយកអា x x គុណ f x គុណ f លើលើ f f សរុបអញ្ចឹងយើងយកគុណគ្នាមកយក16គុណឲ្យ2បូកឲ្យ18គុណឲ្យ5បូកឲ្យ19គុណឲ្យ7បូកឲ្យ20គុណឲ្យ9បូកឲ្យ21គុណឲ្យ4បូកឲ្យ30គុណឲ្យ2លើឲ្យអឺ f បូកចូលគ្នាទាំងអស់គឺតួសរុបអញ្ចឹងបូកឲ្យលើឲ្យ2បូក5បូក7បូក9បូក4បូក2ចឹងស្មើឲ្យអានេះ16 32 16 2ដង32អានេះ5 8ដង40 0ត្រាទុក4 90បូកឲ្យ7 9ដង7 9ដង63សេលេខ3ត្រា6 7ដង7 7នឹង6 13បូកឲ្យនេះ9ដង0 9 2ដង18 180បូកឲ្យអឺ4ដង4 4 2ដង8ជាង84បូកឲ្យ60លើឲ្យឲ្យនេះបូកចូលនេះទាំងអស់មកអានេះវា7 7និង7 14 14ជាមួយនឹង4 18 20 29អញ្ចឹង29បូកបញ្ចូលគ្នាមកអញ្ចឹងអឺយើងដាក់បូកបញ្ចូលគ្នាមក32 90 133 180 84 60ចឹងអឺអានេះវា5អានេះវា9អានេះ10 12 12និង8វា20 23 23 23និង8 31 31 37លេខ7ត្រា3 5 579ចឹងស្មើ579លើឲ្យ29 579ចាយឲ្យ29បាន1 1 9 9ដង9 1 2ដង2 17 4 10ដក9សល់1 1 7 8អានេះសល់28ទម្លាក់9មកបានមើល9 9 2ដង18 9 9 9ដង81លេខ1ត្រាទុក8 9 2ដង18 18 8 26ដកបានអានេះសល់8សល់2ថែម0ក្របៀបើបាន9ទៀតវា2បាន9ទៀត9 9ដង81ត្រាទុក8 9 2ដង18 18 261ដកមកនេះ10នេះសល់7 10ដក1សល់9អានេះ7ដក6សល់1សល់19ថែម0បាន9ទៀតលើបើ9ទៀត261 8 8 9ដង8 9ដង72 2ត្រាទុក7 8 2ដង16 16 7ក៏20ជាងដែរលើសដែរបាន7 7 9ដង63លេខ3ត្រា6 7 2ដង14 14និង6 20កន្លះដែរបានត្រឹម6ទេ6 9ដង54ត្រាទុក5 6 2ដង12 17 10ដក4អសល់នេះ10នេះសល់8សល់6នេះ3ដក7សល់1ចឹងយើងយកប៉ុណ្ណឹងពីខ្ទង់មក19.96 19.96តោះចឹងយើងបន្តទៀតយើងចូលដល់អឺរកមេយ៉ានមេយ៉ានចឹងដើម្បីរកមេយ៉ានយើងរកតួតួមេយ៉ានស្មើនឹង n បូក1លើ2ចឹង n គឺជាចំនួនហ្វ្រេកង់សរុបហ្វ្រេកង់សរុបមកគឺ29 29បូក1ចែក2 29បូក1 30 30ចែក2គឺ15ចឹងមេយ៉ានតួទី15មេយ៉ាននៅតួទី15ចឹង x ទិន្នន័យដែលនៅតួទី15គឺស្មើប៉ុន្មានមកអានេះបូកចូលនេះ7 7តួថែម7ទៀតវា14តួ14តួថែមមួយតួទៀតវាចូល15ហើយអញ្ចឹង20 x 15ស្មើ20អញ្ចឹងយើងអាចមេយ៉ានគឺទិន្នន័យដែលនៅកណ្ដាលហ្នឹងគឺកណ្ដាលគឺលេខ20អញ្ចឹងអឺមេយ៉ានស្មើ20អញ្ចឹងដូចនេះមេយ៉ានយើងតាំងដោយ ME ស្មើនឹង20យើងរកមួយទៀតរកម៉ូតម៉ូតគឺទិន្នន័យណាដែលមានហ្វ្រេកង់ច្រើនជាងគេតោះយើងមើលហ្វ្រេកង់ធំជាងគេអានេះមាន7មាន9អញ្ចឹងមាន9ហ្វ្រេកង់ធំជាងគេ20មានហ្វ្រេកង់9ហ្វ្រេកង់អញ្ចឹងដោយ20មានហ្វ្រេកង់9ដែលជាហ្វ្រេកង់ធំជាងគេដែលជាហ្វ្រេកង់ធំជាងគេដូចនេះម៉ូតយើងតាំងដោយសារ MO ស្មើឲ្យ20 20អញ្ចឹង MO ស្មើ20 ME 20ដែរ